ជាបឋមខ្ញុំបាទសូមអរគុណការគោរពនិងជម្រាបសួរសួស្តីនិងសូមស្វាគមន៍ថ្មីថ្មីមកកាន់ឆានែលខាតទៅជីដែលជាឆានែលចែករំលែកនៅព័ត៌មាននិងវីដេអូតាក់ទងទៅនឹងរថយន្តថ្មីថ្មីជូនលោកអ្នកជារៀងរាល់ថ្ងៃបាទអរគុណណាស់ចំពោះប្រិយមិត្តទូទាំងជននិងមិត្តផងគ្នាដែលបានជួយ ហើយខ្ញុំបាទក៏សង្ឃឹមថានៅអ្នកនឹងបន្តគ្រប់គ្រងក៏ដូចជាជួយ Subscribe បញ្ចេញនៅរបាយការណ៍នៃការលក់របស់ខ្លួននៅក្នុងឆ្នាំ2020ដែលមានការបូករួមបញ្ចូលគ្នាជាមួយនឹងក្រុមហ៊ុនបុតសម្ព័ន្ធរបស់ខ្លួននោះគឺក្រុមហ៊ុន ប្រិយមិត្តទូទាំងជននិងមិត្តផងគ្នាជាទីគោរពនិងជាទីរាប់អាននេះគឺជាលើកដំបូងបំផុតដែលក្រុមហ៊ុនផលិតរថយន្តនេះមើលឃើញការលក់រថយន្តមានការធ្លាក់ចុះនៅក្នុងរយៈពេល5ឆ្នាំក្រោយនេះមូលហេតុនៃការធ្លាក់ចុះនេះគឺដោយសារតែការរីករាលដាលនៃមេរោគកូវីដ-19 ដែលជាទីផ្សាររបស់ក្រុមហ៊ុនតូយតាបិទជាសំខាន់ខ្លាំងណាស់នៅទីនោះនៅក្នុងសារអំរេចរថយន្តតូយតារ៉េ4គឺលក់ដាច់ខ្លាំងណាស់កាលពីខែមករាឆ្នាំមុននេះរថយន្តរ
បាទបញ្ចេញសម្រាប់រិះគន់ប្រិមត្តអាចធ្វើការបញ្ចេញមតិរបស់បងប្អូននៅខាងក្រោមវីដេអូផងដែរបាទហើយសម្រាប់ប្រិមត្តទូទាំងជននិមិត្តផងអស់គ្នាដែលបន្តបានជួយចុចរាល់ពេលលោកអ្នកធ្វើដំណើរទាំងទីចិត្តនិងទីឆ្ងាយបាទទាំងតើទាំងមកបាទហើយបាទកុំភ្លេចគឺចូលរួមគ្រប់បាទចរាចរណ៍លោកគុកទាំងអស់គ្នាផងដែរបាទសូមអរគុណសម្រាប់ការទេសនាករីសន្តាប់នៅវីដេអូនេះតាំងពីដើមមកចប់ជូនពរឲ្យប្រិមត្តទូទាំងជននិងមិត្តផងអស់គ្នាជួបប្រទះតែសេចក្តីសុខក្តីចម្រើនរកទទួលទីមានបានមានសំណាងល្អនិងមានសុខសុវត្ថិភាពរាល់ពេលលោកអ្នកធ្វើដំណើរទាំងទីចិត្តនិងទីឆ្ងាយ